ដែរបង ហ្នឹងហើយ ថ្ងៃហ្នឹងបងចង់នាងសាក់នេះ សាក់ផាត់ជាមួយនឹងទឹកប៉េងប៉ោះ មើលបងជលក់ឲ្យ ហើយចាំមើលប្រាប់បងថារសជាតិវាមិនណា។ ហ្នឹងហើយ ណែសាក់មើល។ អរគុណបង។ ចង់ចុកហ្មង ហូបបង បងមិនទុកខ្ចីលុយគេបានណា។ ហ្នឹងហើយ ហើយខំប្រឹងធ្វើការលេងនៅ ចាំបងបើកលុយម្ដង ចាំបងបើកលុយ ចាំបងប៉ាវនេះម្ដងទៀត យល់នៅ? បាទ ខំធ្វើការ។ បាទ មិនដែរ រសជាតិមិនដែរ? ត្រូវនឹងរសជាតិ នឹងចូលចិត្ត ឆ្ងាញ់។ អូខេ មួយទៀត នៅមួយមុខទៀតណា។ បាទ ហ្នឹងហើយ ចុកចេះមក ណែម្ដុំទៀត ហើយទឹកម្ទេសហ៎ ម្ទេសផ្អែម ហ្នឹងហើយ ទឹកម្ទេសផ្អែម មិនដែររសជាតិ? បាទ រសជាតិទឹកម្ទេសផ្អែមនេះឆ្ងាញ់បង។ ឆ្ងាញ់ណាស់ណា។ បាទ ឆ្ងាញ់ ជាតិឆ្ងាញ់ ហើយ ជាពិសេសកូនក្មេងអាចទទួលទានបាន ឆ្ងាញ់។ អូខេ ចំណែកថាសរុបទៅទាំងពីរហ្នឹងគឺឆ្ងាញ់គ្រប់មុខ។ បាទ ឆ្ងាញ់ ឆ្ងាញ់ទាំងអស់។ ហ្នឹងហើយ ផលិតផលរបស់ខ្មែរយើងហ្នឹង។ បាទ នេះអរ នេះផលិតផលរបស់ខ្មែរយើង ទឹកពេញប៉ោះហ្នឹង ទឹកពេញប៉ោះ ទឹកម្ទេសអូនេះហូបមិញហ្នឹង គឺជាផលិតផលខ្មែរយើង ផលិតផលគ្រឿងពូជកាដង ហើយអាពីចកៈនេះបងប៉ាវនេះខំប្រឹងធ្វើការហ្នឹង។ ហ្នឹងហើយ។